កុំចង់យកឈ្នះជាមួយនឹងមនុស្សដែលបកកែសម្ដែងដោយសារតែយើងអត់មានថ្ងៃឈ្នះពួកហ្នឹងទេយើងជាមនុស្សដែលអត់បកកែសម្ដែងគេមើលមកយើងជាមនុស្សដែលចិត្តអាក្រក់ជឿខ្ញុំមិនបាច់បកស្រាយច្រើនទេពេលវេលាគឺជាអ្នកបកស្រាយខ្ញុំចង់និយាយថាពិភពលោកនឹងអត់មានរឿងអាកំបាំងទេអត់មានរឿងអាកំបាំងដែលត្រូវលាក់លៀមរហូតទេអញ្ចឹងហើយមនុស្សគ្រប់គ្នានឹងដឹងពីចរិតមនុស្សដែលបកកែសម្ដែងនៅថ្ងៃណាមួយជឿលើខ្ញុំវិធីដោះស្រាយអ្នកទាំងអស់គ្នាដើរចេញពីមនុស្សដែលបកកែសម្ដែងនឹងទៅដើរចេញឲ្យឆ្ងាយយើងរស់ផ្លូវសុខរបស់យើងត្រូវតែស្ដាយពេលវេលារបស់យើងពេលដែលយើងយកពេលវេលារបស់យើងទៅឆ្លោះគ្នាទៅចង់ឈ្នះជាមួយនឹងមនុស្សដែលសម្ដែងណាគឺអត់បានប្រយោជន៍អីទេខាតតែពេលយើងទេត្រូវចាំអញ្ចឹងសូមកុំយកច្រឡំថាការដើរចេញរបស់យើងនឹងគឺយើងជាមនុស្សដែលចាញ់គេអត់ទេយើងគ្រាន់តែចង់កាត់ផ្ដាច់ជីវិតរបស់យើងចេញពីមនុស្សបែបហ្នឹងត្រូវចាំថាពេលដែលជីវិតយើងកាត់ផ្ដាច់ពីមនុស្សដែលបកកែសម្ដែងគឺជីវិតយើងរីករាយស្រស់ស្រាយហ្មងជឿខ្ញុំទៅព្រោះអីខ្ញុំធ្លាប់ឆ្លងហើយស្រស់ស្រាយហ្មងដូចកើតថ្មីហ្មងខ្ញុំនិយាយមែន